គឺព្រះអង្គនិមន្តមកយកទេវរមួយជំហានត្រើយទៀនធូបព្រមទាំងប្រាក់1លានដងដើម្បីជួយជាកងការកុសលជាមួយសម័យតំបន់មានគូនប្រុសគូនស្រីគូនបង្កើតគូនប្រសាដែលបានប្រារព្ធជាកម្មវិធីបិណ្ឌបកលសពជាគណៈកិច្ចនិងឧទ្ទិសកុសលផលបុណ្យជូនទៅដល់អ្នកមានគុណដែលបានឡើងលាលោកនេះទៅកាន់លោកខាងមុខក្នុងនាមគណៈកម្មការតំណាងឲ្យសម័យតំបន់មានក្តីមោទនភាពយ៉ាងក្រៃលែងជាទីបំផុតចំពោះដំណើរពធាត្រាខ្លារបស់ព្រះចៅអធិការវត្តនៃគ្រូភិរាមជ្រៃប្រាសាទនៃយើងហើយដូច្នោះគណៈកម្មការសូមប្រសិទ្ធិករថ្វាយប្រគិនទៅដល់ព្រះចៅអធិការក៏បីព្រះអង្គមានវត្ថុបំណងបងប្រាថ្នាការផ្លូវណាសូមបានសម្រេចទៅតាមសេចបំណងរបស់ព្រះអង្គហើយសូមឲ្យព្រះអង្គមានប្រច័នវសាយឺនយូរក្រំជាមនុស្សដោះប្រចាក់ដល់ពុទ្ធបរិស័ទដែលជាអ្នកកសាងទៅទៀតតែដូច្នោះគណៈកម្មការតំណាងឲ្យសម័យតំបន់គឺថាសូមថ្លែងនៅសេចក្តីអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការនិមន្តរបស់ព្រះអង្គនិងសូមថ្លែងនៅសេចក្តីអំណរគុណទៅដល់ប្រជាពុទ្ធពុទ្ធបរិស័ទតាំងចិត្តប្រទេសដែលបានអញ្ជើញមកជាកិត្តិយសក៏ដូចជារំលែកនៅទុក្ខដ៏សែនក្រៀបក្រំជាមួយគ្រួសារនៃសពខ្លាចក្រែងកូនចៅប្រុសស្រីមានការបដិសន្ធរៈតាំងពីប្រការក្នុងនោះមានធម្មបដិសន្ធរៈនិងអមិសបដិសន្ធរៈធម្មបដិសន្ធរៈបានដល់ការប្រស្រ័យតាក់ទងសួរសុខទុក្ខដោយសម្ដីបិយវាចាទៅលើញាតិញោមបរិស័ទមិនបានគ្រប់សពមេត្តាអនុគ្រោះខខន្តីអភ័យទោសចំពោះសាមិកាសចាស់ដឹងទៀនប្រធានតំបន់ផងហើយជាងនេះទៅទៀតការបដិសន្ធរៈផ្នែកខន្ទីសេនាសនៈភុជនីហាភេសជ្ជៈណាមួយមិនបានសំរុំបន្ទប់ទៅលើទឹកចិត្តក៏សូមខកខន្តីអភ័យទោសដោយអចេតនាដែរពីព្រោះបានសពយឺគេទាំងឡាយមិនបានបំរុងទុកជាមិនមិនមែនដូចជាបានដថេដែលយើងបានរៀបចំត្រៀមបំរុងអស់ថ្ងៃខែនោះទេចំណែកបិណ្ឌជាបណកិច្ចកាលណាបដល់ពេលណាសង្គមគ្រួសារអនុវត្តទៅតាមពេលនោះបើចឹងទេការបដិសន្ធរៈនេះមានការមិនសពគ្រប់ខ្វះខាតចន្លោះត្រង់កន្លែងណាក៏សូមអធិស្ឋានផងហើយចំណែកសូមមនោសកថាចំណែកសូមមនោសកថាវិញគឺសូមថ្លែងនៅសេចក្តីអំណរគុណចំពោះពុទ្ធបរិស័ទតាំងចិត្តទៅទិសដែលខំលះកាត់នៅពេលវេលាអំពីសង្គមគ្រួសាររបស់ផងខ្លួនបានធ្វើដំណើរទូលមកក្រំលែកនៅទឹកនិងជួយជាកងការកុសលសម័យតំបន់មានសេចក្តីត្រេកអរយ៉ាងក្រៃលែងជាទីបំផុត។